ពិតណាស់លុយមិនអាចទិញអ្វីៗគ្រប់យ៉ាងឲ្យយើងបានទេតែបើសិនជាយើងអត់លុយអ្វីៗគ្រប់យ៉ាងក៏យើងគ្មានដូចគ្នាលុយមិនអាចទិញពេលវេលាបានទេតែបើសិនជាយើងគ្មានលុយយើងក៏គ្មានពេលសម្រាកដូចគ្នាលុយមិនអាចទិញទឹកចិត្តយើងបានទេ តែបើសិនជាយើងគ្មានលុយទេយើងក៏គ្មានមិត្តនៅក្បែរនោះដែរលុយមិនអាចទិញអ្វីៗគ្រប់យ៉ាងឲ្យយើងបានទេ តែបើសិនជាថ្ងៃណាមួយយើងអត់មានលុយយើងក៏គ្មានអ្វីៗគ្រប់យ៉ាងសម្រាប់ខ្លួនឯងនោះដែរលុយអត់អាចទិញទំនាក់ទំនងរវាងមិត្តមួយនោះទេ តែបើសិនជាយើងគ្មានលុយទេនោះទំនាក់ទំនងរវាងមិត្តក៏គ្មានដូចគ្នាដែរ សួរថាបើសិនជាយើងគ្មានលុយសោះតើយើងពិបាករស់នៅអត់បងប្អូនយើងពិបាករស់នៅណាស់បើសិនជាគ្មានវាហើយបើសិនជាមានលុយចាយគ្រប់គ្រាន់ហើយសូមកុំភ្លេចថាមិនត្រូវឲ្យនរណាខ្ចីទាំងអស់ព្រោះថានៅពេលដែលយើងធ្វើល្អដាក់គេហ៎បងប្អូនមុនដំបូងគឺល្អណាស់តែបន្ទាប់ពីធ្វើល្អហើយគឺមិត្តគឺក្លាយជាសត្រូវវិញជាមិនខានទេ បើឲ្យខ្ចីទៅល្អតែបើសិនជាមិនឲ្យខ្ចីគឺអាក្រក់ហើយចាខ្ញុំសឹកចិត្តធ្វើជាមនុស្សអាក្រក់ចោះប្រសើរជាងចិត្តល្អឲ្យលុយគេខ្ចីហើយចុងក្រោយនោះគឺគេបកក្បាលមកយើងក្លាយជាសត្រូវស៊ូពូជៈជាមិនខានទេអញ្ចឹងហើយដូច្នេះបើមានលុយហើយត្រូវចេះដកសន្ត្រូវចេះដកសន្សំឲ្យបានត្រឹមត្រូវ ព្រោះថាលុយគឺវាមិនមិនមែនងាយស្រួលរកទេ គឺពិបាករកណាស់រកតិចគឺបានច្រើន គឺត្រូវចេះសន្សំសំចៃហើយគិតពីគ្រួសារព្រោះថាលុយគឺជាអ្វីៗគ្រប់យ៉ាងដែលយើងអាចចង់បាននៅពេលថ្ងៃក្រោយគឺនៅពេលដែលយើងឈឺស្កាត់នេះមកគឺពិបាកណាស់ក្នុងការទៅរកខ្ចីគេគឺអត់ងាយស្រួលទេ សង្គមសម័យនេះហ่ะមានមិត្តក៏បានអត់ក៏បានគ្មានបញ្ហាទេ ព្រោះថាមិត្តសម័យនេះហ่ะគឺមិនល្អជាមួយយើងទាំងអស់នោះទេ100នាក់គឺបានតែ5នាក់តែប៉ុណ្ណោះពេលយើងមានបាន គឺគេចាំតែជន់ពន្លិចតែបើសិនជាយើងធ្លាក់ខ្លួនក្រថ្ងៃណាមួយហើយគ្មានទេឯណាទៅអ្នកចិត្តខាងល្អឯណាទៅមិត្តល្អមិត្តល្អដែលធ្លាប់រាប់រកពីមុនមកនៅពេលដែលយើងធ្លាក់ខ្លួនហើយគឺគ្មានទេមិត្តល្អហើយបើទោះជាយើងនេះខំព្យាយាមនិយាយល្អល្អគិតល្អល្អដល់គេក៏គេមិនខ្វល់ពីយើងដែរចំណុចណាមួយហើយដែលយើងធ្លាក់ខ្លួនធ្លាក់ចុះដល់បាតហើយកុំសង្ឃឹមថាមិត្តល្អអ្នកចិត្តខាងល្អគេនៅខាងយើងគ្មានពេលវេលាឯណាគេនៅខាងយើងទេទេ កាលពីមុនផ្សេងឥឡូវផ្សេងពីមុនយើងមានបានឥឡូវយើងធ្លាក់ខ្លួនក្រគឺខុសគ្នាបែបហ្នឹងណាបងប្អូនត្រូវចងចាំឆាកជីវិតមនុស្សម្នាក់ម្នាក់គ្មាននរណាម្នាក់ចង់ក្រនោះទេ ហើយសូមផ្ដាំទៅកាន់បងប្អូនគ្រប់រូបថាលុយអត់សំខាន់ទេបងប្អូនតែសំខាន់គឺអត់លុយ។